អរិយាបថ8ហ្នឹងពីសោពីសោមើលបើពីពីផ្លូវចិត្តអើបើសិនជាអង្គុយពេនផ្ទែនពិបាកអញអង្គុយបត់ជើងបានចា៎ពួកពួកអីគាត់អត់តែបត់ពេនផ្ទែនអញនឹងជុកចាប់ជើងអញអង្គុយជាធម្មតាដូចយើងស្ដាប់ពធទៅព្រះអង្គគាត់ថាលោកបានពីសំដែងវិញចឹងយើងអញអង្គុយធម្មតាបានចា៎គាត់មកបងបងគាត់ជាយុគីវចរគាត់ຕົមនេះណែនគាត់ណាតែលោកយាយលោកតាខ្លះតែគាត់អត់ដែរតែបានពិសោធន៍នៅសមថៈវិបស្សនាអាចអាចនឹងលោកបានចឹងរៀបចំវេយាមត់ឲ្យខ្ញុំកណ្ណានេះខ្ញុំក៏សូមចាប់ផ្ដើមក្នុងការសំដែងប្រធធម៌សមថៈវិបស្សនាបកេតមកម្ចាស់នឹងអង្គពុំឯងលោកតាវិយាយយុគីវិចរទាំងអស់ជាបឋមខ្ញុំកណ្ណានេះខ្ញុំក៏សូមនមស្ការថ្វាយបង្គំគុណបពុតគុណបធរគុណប្រសំជាទីគ្រប់សក្ការៈដល់ក្នុងខ្លួនខ្ញុំបករណាសូមនមស្ការចំថ្វាយបង្គំចំពោះព្រះចៅអធិការវត្តអង្គកែឧត្តមអពុនម្ចាស់វត្តថាតាមផងមួយក្មេងមានបញ្ញាជាឆ្លាតក្នុងនាមជាអ្នកដឹកនាំគ្រប់គ្រងចាត់ចែងតាមធូបទាំងនឹងថ្វាយសូមនមស្ការថ្វាយគុំព្រះគុណម្ចាស់គ្រប់ព្រះអង្គជាសត្វស្លាមសត្វឆ្វេងព្រមទាំងព្រះវិខុនិងសាមណេរទាំងអស់នៅវត្តអង្គែវត្តអង្គជាទីគោរពសក្ការៈសូមគោរពលោកតាលោកយាយដែលជាគណៈកម្មាធិការវត្តអង្គការវត្តនេះឯកដីគោរពរាប់ថាសូមគោរពលោកយាយអង្គពូមីងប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 ្អូនដែលជាយុគីវិចរកំពុងតែមានវត្តមាននៅគាត់អង្គការវណ្ដងដោយសេចក្ដីគោរពស្រឡាញ់ខ្ញុំបកណានាងខ្ញុំលោកចិនដាមានសេចក្ដីសោមនស្សរីករាយដែលបានប្រគល់ម្ចាស់ពុទ្ធាជាចៅអធិការអនុញ្ញាតឲ្យនាងខ្ញុំបានមានវត្តមានដើម្បីនឹងចូលរួមចៃរំលែកនៅធម្មទេសនាអំពីផ្លូវចិត្តគឺសមថៈវិបស្សនា
ដែលជាធម៌អប់រំផ្លូវចិត្តជាដំណើររលាស់ខ្លួនចេញចាកទុកបានដល់ប្រណិពានលោកតាលោកយាយអ៊ំពូមីងពុទ្ធបរិស័ទជាទីគ្រប់ស្រឡាញ់លោកបានធ្វើទានលោកបានរក្សាសិលមានភាកច្រើនណាស់ហើយប៉ុន្តែមួយចំនួនពុំបានធ្លាប់សិក្សានិងប្រតិបត្តិនៅសមថវិបស្សនាកម្មដ្ឋានឡើយអាចថាជារឿងថ្មីចំពោះលោកតាលោកយាយអ៊ំពូមីងអាយលោកតាលោកយាយអ៊ំពូមីងខ្លះបងប្អូនយុគីវាចោខ្លះជាអ្នកមានបទពិសោធន៍ជាអ្នកហ្វឹកហាត់នៅការបដិបត្តិសិលសមាធិបញ្ញាជារឿយរឿយជាបញ្ញាប្រចាំក៏មានវត្តមាននៅទីនេះហើយក៏កាន់តែស្ដាប់អំពីប្រធមប្រធមបានជ្រាបច្បាស់អំពីសមថវិបស្សនាដើម្បីពិសោធន៍បន្ថែមនៅក្នុងកិច្ចបរិបត្តិរៀងរៀងខ្លួនខ្ញុំបការណានាងខ្ញុំសូមលើកប្រធមមកសម្ដែងនៅក្នុងបេតកលេខ26ទំព័រ289ដែលមានសេចក្តីខ្លឹមសារដូចតទៅអំពីអានាបាណសតិកម្មដ្ឋានដែលជាមហាវីរវៈតែព្រះសម្មាសម្ពុទ្ធទ្រង់បានត្រាស់សម្ដែងព្រះសម្មាសម្ពុទ្ធទ្រង់ប្រាសសម្ដែងដោយពោលថាមនាលភិក្ខុទាំងឡាយធម៌មួយបុគ្គលចម្រើនច្រើនច្រើនឡើងចាស់ឡើងជារឿយរឿយរមែងបានដល់ធម៌4ធម៌4ដែលបកគលចម្រើនធ្វើឲ្យច្រើនជារឿយរឿយបានដល់ធម៌7ធម៌7ដែលបកគលបានចម្រើនធ្វើឲ្យច្រើនជារឿយរឿយបានដល់ធម៌2ឲ្យបានពេញបរិបូរណ៍ធម៌1ចម្រើនជារឿយរឿយបានធម៌9ពេញធម៌4ចម្រើនជារឿយរឿយញ៉ាំងធម៌7ឲ្យពេញធម៌7ចម្រើនឲ្យរឿយរឿយរមែងញ៉ាំងធម៌2ឲ្យបានពេញតាមដូចមកនេះធម៌1នោះគឺអានាបាណសតិសមាធិអានាបាណសតិគឺមានន័យថាការដកដង្ហើមចូលដឹងនិងដកដង្ហើមចេញដឹង
តែធ្វើឲ្យចិត្តបានស្ងប់មានអង្គអេកកតាហៅថាសមាធិនោះជាធម៌មួយតែព្រះសម្មាសម្ពុទ្ធទ្រង់បញ្ញត្តិដល់ភិក្ខុដល់ពុទ្ធបរិស័ទដើម្បីចម្រើនឲ្យច្រើនជារឿយរឿយនឹងមានផលច្រើនផលបានដល់ផលមួយតែនេះផលមួយនេះព្រះសម្មាសម្ពុទ្ធបានសម្ដែងជាពុស្សដាមានសេចក្តីបន្តថាភិក្ខុដកដង្ហើមចូលវិញក៏ដឹងច្បាស់ថាអត្តមញ្ញដកដង្ហើមចូលវិញភិក្ខុដកដង្ហើមចេញទៅក៏ដឹងច្បាស់ថាអត្តមញ្ញដកដង្ហើមចេញទៅគឺភិក្ខុកំណត់ដឹងច្បាស់កំណត់ចាំជាក់នៅការដកដង្ហើមចូលដឹងចេញដឹងនៅត្រង់នេះលោកតាលោកយាយអង្គពូមីងពុទ្ធបរិស័ទខ្លះគឺបានសង្កេតបានពិនិត្យបានពិចារណាបានដឹងច្បាស់ប៉ុន្តែអង្គពូមីងពុទ្ធបរិស័ទលោកតាលោកយាយខ្លះពុំបានដឹងពុំបានចាប់អរងពុំបានសិក្សាពីសោតអំពីការដកដង្ហើមដង្ហើមចូលនិងដង្ហើមចេញដែរគឺយូរជាកាយសង្ខារគឺកើតឡើងរាល់ពេលហ្នឹងគ្រប់វិនាទីទាំងអស់នៅក្នុងជីវិតរបស់យើងគ្រប់គ្នាមិនថាលោកតាលោកយាយអ៊ំពូនេះឬក៏គុណម្ចាស់គ្រប់ព្រះអង្គបានសឹងឬបានកេងលក់ទេតែដង្ហើមជើងនិងដង្ហើមចេញនេះតែតែមានការកំណត់ជាធម្មតាដោយកាយសង្ខារដែលព្រះសម្មាសម្ពុទ្ធកំណត់ជាត្រង់វាយោធានគឺធាតុចំធ្វើការដកដង្ហើមចេញចូលកាលបើយើងដឹងដង្ហើមចេញចូលកំពុងតែដឹងអំពីជីវិតខ្លួនឯងកំពុងតែសិក្សាអំពីខ្លួនឯងកំពុងតែរៀនស្គាល់ខ្លួនឯងចាប់ផ្ដើមពីចំណុច0ឡើងទៅការដកដង្ហើមចូលដឹងនឹងចេញដឹងនេះធ្វើឲ្យយើងមានស្មារតីគឺមានសតិរលឹកដឹងអាចគ្រប់គ្រងចិត្តរវើរវីចិត្តក្តៅសាហាវចិត្តស្មុគស្មាញចិត្តគិតច្រើនបានតែតើតើយើងបាន
ពីនិតឲ្យបានច្រើនពីសតឲ្យបានច្រើនទៅបានធ្វើការវិរិយៈនៅដង្ហើមនោះតាំងសុខមួយទៅមួយប្រែប្រួលដោយព្រះអង្គបានសម្ដែងលោកតាលោកយាយអង្គមិញជាទីកន្លែងស្រឡាញ់ការដកដង្ហើមចូលវែងការដកដង្ហើមចេញវែងនេះលោកតាអង្គយាយអង្គមិញពិនិត្យមើលចង្វាក់ដង្ហើមដែរវាប្រព្រឹត្តទៅបច្ចុប្បន្ននេះតើដង្ហើមនោះមានលក្ខណៈវែងចូលនិងវែងចេញនឹងហើយបើដង្ហើមនោះពុំទាន់មានលក្ខណៈវែងចេញវែងចូលមានន័យថាដង្ហើមវែងចេញវែងចូលពុំស្អប់ការបាយឡើយព្រោះខ្យល់នៅក្នុងកាយមាន6គឺខ្យល់ដង្ហើមបក់ចុះទៅក្រោមខ្យល់នឹងខ្យល់ដែលបក់ចុះឡើងទៅលើគឺបក់ពីក្រោមឡើងទៅលើទី3ខ្យល់បក់ក្នុងពវៀនតូចទី4ខ្យល់បក់ក្នុងពវៀនធំទី5ខ្យល់បក់ប្រសពពេញរាងកាយទី6គឺខ្យល់ដង្ហើមចេញចូលផលប៉ុន្តែខ្យល់ដង្ហើមចេញចូលគឺត្រូវពិនិត្យមើលខ្យល់ដង្ហើមនោះពេលខ្លះខ្យល់ក្នុងកាយរំសពពេញរាងកាយឯខ្យល់ដង្ហើមចេញចូលក៏មានការប្រតិបត្តិទៅក៏ប៉ុន្តែខ្យល់សពកាយគឺធ្វើឲ្យច្រមុះច្របល់ធ្វើឲ្យមានសេចក្តីຕົកកើតឡើងពេលដែលមានសេចក្តីຕົកកើតឡើងព្រមតែរងាប់កាយសង្ខារគឺការដឹកដង្ហើមបើសិនជាដង្ហើមនោះវែងចូលដង្ហើមនោះវែងចេញយើងគ្រាន់តែដឹកដង្ហើមនោះដោយធម្មជាតិរបស់រាងកាយជាអ្នកប្រឹងជាអ្នកស្មប់យកដង្ហើមចូលឲ្យខ្លួនវាជាអ្នកបញ្ចេញដង្ហើមដោយខ្លួនវាគឺវាបានប្រឹងខ្ញាំងពីពូកនៅម្ដុំប្រុនឈិនហើយក៏បញ្ហាផឺតទ្រុងឡើងស្របពេលនោះខ្យល់ចូលពេលដែលដង្ហើមចេញទ្រុងកំផត់ចុះពោះកំបោងឡើងនោះគឺជាចំណុចប៉ះ3ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសំដែងអំពីបត់នៃខ្យល់ខ្យល់ប៉ះនៅចិត្តនៅទ្រូងនៅរំចំងគឺខ្យល់បត់ដើមបត់កណ្ដាលបត់ចុងពេលដែលខ្យល់ដង្ហើមកំពុងតែស្នប់ដង្ហើមចូលពោះប្រឹងគ្រុំផើ
បញ្ហាជោតាមច្រមុះពោះបបបោទ្រូងផតចុះនឹងហើមចេញសូមលោកតាលោកយាយអង្គមិញប្រកបមិនចាស់ហើយក្តីគោរពទាំងអស់ពីនិតមើលចំណុចបាត់ទុកទាំងអស់នោះជាពិសេសរំច្រមុះជាផ្លូវដង្ហើមហើយទ្រូងជាកន្លែងស្ងប់ហើយពោះជាកន្លែងប្រាំចូលសម្លឹងទៅក្នុង3ចំណុចនេះហើយមើលដង្ហើមចូលចេញឲ្យបានច្បាស់ពិនិត្យពិចារណាតែដង្ហើមតែម្យ៉ាងដោយមិនបានខ្វល់ខ្វាយចាប់អារម្មណ៍នឹងសំឡេងរំខានផ្សេងផ្សេងឬក៏សេចក្តីຕົកដែលរកកើតឡើងនៅលើកាយចូលពិនិត្យមើលដង្ហើមនោះដោយការត្រេះរិះគឺត្រេះរិះត្រូវនៅក្នុងសម្មាសង្កប្បៈដែលជាអរិយមេអង្គ8មានសតិសម្មាសតិការរលឹកត្រូវសម្មាសង្កប្បៈគឺការត្រេះរិះត្រូវការត្រេះរិះត្រូវនៅក្នុងកម្មដ្ឋាននៃអានាបាណសតិសមាធិគឺដកដង្ហើមចូលនឹងដកដង្ហើមចេញនឹងចូលពិនិត្យពិច័យឲ្យបានច្បាស់នឹងឃើញដំណើរធម្មជាតិដែលរាងកាយប្រឹងស្ងប់ដង្ហើមដែលខ្លួនវាចូលនឹងចេញដង្ហើមចូលដឹកដង្ហើមចេញនឹងជាក់ជាមិនខានចូលលោកតាលោកយាយអង្គមិញលោកគីវិចារព្រះយោគីវិចារជាប្រគុណម្ចាស់គុំប្រឹងការបប្រឹងដកដង្ហើមគឺយើងមិនបានសិក្សាពីធម្មជាតិនៃរាងកាយដកដង្ហើមឡើយចូលពិនិត្យមើលតែប៉ុណ្ណោះចូលទុកឲ្យរាងកាយធ្វើដំណើរដកដង្ហើមដោយធម្មជាតិរបស់រាងកាយចាស់ព្រោះរាងកាយនេះមានទឹកដីភ្លើងខ្យល់ហើយវាយោធានេះជាកាយសង្ខារបានប្រតិកម្មនៅដង្ហើមវិញជឿជាប្រចាំគ្រប់វិនាទីទាំងអស់មិនថាប្រគុណម្ចាស់ឬក៏លោកតាលោកយាយអ៊ំពូមីងកំពុងតែធ្វើអ្វីឡើយកំពុងតែសឹងកំពុងតែគេងក៏ប្រតិកម្មដង្ហើមនៃរាងកាយនេះមានដំណើរដកចេញចូលដល់ខ្លួនវាដែរដូច្នេះចូលពិនិត្យមើលបើមានសតិស្មារតីឲ្យជាក់ច្បាស់នៅការដកដង្ហើមនេះប្រគុណម្ចាស់ជាទីសក្ការៈលោកតាលោកយាយអង្គមានយុគីវិចារទាំងអស់ជាទីគោរពស្រឡាញ់នឹងបានឃើញធម្មជាតិនៃការដកដង្ហើមនេះជាជាមិនខាន
ឯដង្ហើមនេះនេះក្តីដង្ហើមនេះតឹងក្តីដង្ហើមនេះក្រោតក្រៀមក្តីដង្ហើមនេះខ្លីក្តីដង្ហើមនេះវែងក្តីចូលកំណត់ត្រឹមតែដឹងបានហើយចូលគុំមានសេចក្តីខ្លាំងខ្លាជាមួយនឹងផ្លូវដង្ហើមឯងចូលពិនិត្យតាមការបន្តទៀតដើម្បីត្រេះរិះមើលការប្រែប្រួលដើម្បីពិចារណាការប្រែប្រួលរបស់ខ្យល់នឹងបន្តទៀតបើមានសេចក្តីចងចាំស្ទឹកចុករយនៅផ្នែកណាមួយនៃកាយសង្ខារចូលគុំចាប់អារម្មណ៍ព្រមតែពិនិត្យមើលខ្យល់ដែលវាដកហ្នឹងចេញនឹងចូលច្បាស់មិនយូរមិនឆាប់ឡើយការដឹងច្បាស់នៅដង្ហើមចេញនឹងចូលនឹងរងាប់កាយសង្ខារដែលជាទុក្ខវេទនាលើកាយនោះឲ្យរលត់ដល់ខ្លួនវាជាជាមិនខានឡើយដោយមានវិរិយៈគឺសមាវិយៈវិយមៈគឺការព្យាយាមត្រូវទៅក្នុងអង្គអរិយមគ្គ8ដោយការព្យាយាមមើលការដកដង្ហើមចេញចូលរបស់កាយនេះដោយយកចិត្តទុកដាក់និងរងាប់កាយសង្ខារបានសេចក្តីទុកផ្លូវកាយក្តីសេចក្តីទុកផ្លូវចិត្តក្តីនឹងត្រូវបានរងាប់ដោយការដកដង្ហើមនេះជាក់ជាមិនខានបើអំណត់អត់ធន់គឺសេចក្តីខន្តីនឹងព្រមទទួលយកនៅសេចក្តីទុកដែលបានកើតឡើងនៅលើកាយទ្វារគឺទ្វារកាយនេះឲ្យប្រព្រឹត្តទៅតាមធម្មជាតិនៃទុក្ខវេទនាចិត្តព្រោះកាយនេះជារបស់ប្រែប្រួលព្រោះកាយនេះជារបស់មានទុក្ខព្រោះកាយនេះជារបស់មិនអាចបង្កប់បញ្ជាបានឡើយត្រូវក្រោមអំណាចរបស់អនិច្ចំទុក្ខំអនត្តាជាលក្ខណៈប្រព្រឹត្តទៅជាធម្មតាចិត្តចន់តែកំណត់ដឹងហើយក៏ដកដង្ហើមចូលចេញច្បាស់ប្រគុណម្ចាស់នឹងឃើញដំណើរធម្មជាតិនៃបញ្ញខណ្ឌនេះប្រែប្រួលជារបស់អនិច្ចំទុក្ខំអនត្តាជាជាមិនខានហើយនៅពេលដែលរងាប់កាយសង្ខារបានភិក្ខុសិក្សាក្បាស់លើកាយដកដង្ហើមចេញនិងដកដង្ហើមចេញភិក្ខុសិក្សាច្បាស់លើកាយគឺដកដង្ហើមចេញនិងដកដង្ហើមចេញភិក្ខុរងាប់កាយសង្ខារគឺដកដង្ហើមចេញនិងដកដង្ហើមចេញភិក្ខុរងាប់កាយសង្ខារដកដង្ហើមចូលនិងដកដង្ហើមចូល
នៅពេលដែលរងាប់កាយសង្ខារសេចក្តីចុងចាំទុក្ខវេទនាលើកាយនឹងត្រូវបានរងាប់បងឯតោមនោសវេទនាផ្លូវចិត្តក៏បានថយឈ្នះនៅសេចក្តីទុក្ខដោយការដកដង្ហើមចូលនឹងការដកដង្ហើមចេញទាំងនេះជាជាបំខំឡើងពេលនោះមានឈ្មោះថាបានដល់សតិប្បដ្ឋាន4គឺសតិប្បដ្ឋានកាយានុបស្សនាសតិប្បដ្ឋានកាយក្នុងកាយមិនមែនជារបស់យើងទេជារបស់អនិច្ចំទុក្ខំអនត្តាដែលប្រព្រឹត្តទៅតាមធម្មតាគឺនឹងឃើញអំពីការសិក្សាខ្លួនឯងគឺការស្វែងយល់มันមានការប្រកាន់មួយថាកាយនេះជារបស់ខ្លួនឡើយឃើញធម្មជាតិនៃការដកដង្ហើមឃើញធម្មជាតិនៃការឈឺចាប់ឃើញធម្មជាតិនៃការខឹងក្រោធកើតឡើងនៃខ្លួនវារលត់ទៅនៃខ្លួនវាការរលត់ការរលត់ជានិមធម៌ព្រឹងតែកំណត់ដឹងប៉ុណ្ណោះมันមានយើងឡើយជាធម្មៈនៃសភាវៈធម៌ជាការឃើញដោយបញ្ញាតែប៉ុណ្ណោះពេលនោះចិត្តនឹងវិចារអំពីការប្រកាន់មាំថាកាយនេះជារបស់ខ្លួនជាជាមិនខានឡើយហើយវេទនានុបស្សនាសតិប្បដ្ឋានចាប់ពីការសិក្សានៅបេតិឡើងទៅក៏តែប្រគុណម្ចាស់លោកតាលោកយាយអ៊ំពូមីងបានរងាប់នៅកាយសង្ខារមានបេតិសិក្សាច្បាស់នៅបេតិគឺដកដង្ហើមចេញសិក្សានៅបេតិគឺដកដង្ហើមចូលបានន័យថាព្រះពុទ្ធម្ចាស់លោកតាលោកយាយចេញផុតពីទុក្ខវេទនាលើកាយហើយលែងឈឺចុកចាប់អ្វីហើយទើបធម៌នៃសតិប្បដ្ឋានទី2កើតឡើងបានគឺវេទនានុបស្សនាសតិប្បដ្ឋានបើលោកតាលោកយាយប្រគល់ម្ចាស់ជាពិសេសខ្ញុំក៏អត់បានរងាប់កាយសង្ខារដែលជាសេចក្តីទុក្ខលើកាយនោះនឹងសេចក្តីទោមនស់ផ្លូវចិត្តបានទេប្រគល់ម្ចាស់មិនទាន់បានទៅដល់វេទនានុបស្សនាសតិប្បដ្ឋានឡើយព្រោះសម័យនេះសភាវៈធម៌តែកំពុងប្រកបនេះខ្ញុំទាន់បានកើតឡើងឯកាយក្នុងកាយកំពុងតែប្រតិបត្តិឡើងមិនទាន់ចេញចាកអំពីសេចក្តីទុក្ខហើយថារងាប់កាយសង្ខារឡើយដូច្នេះប្រគុណម្ចាស់លោកតាលោកយាយអ៊ំពូមីងបងបងប្អូនប្អូនពីម្ចាស់ទាំងអស់កំពុងតែថិតនៅកាយសង្ខារកំពុងតែថិតនៅក្នុងការរងាប់កាយសង្ខារតែប៉ុណ្ណោះ
បើបានផុតពីកាយានុបស្សនាទុក្ខវេទនាលើកាយកលែងកើតឡើងឯចិត្តក៏បានសោយនៅបិតិចិត្តនឹងក៏បានសិក្សាច្បាស់ពីបិតិក៏មិនជាប់ចំពាក់ទៅបិតិគឺដកដង្ហើមជើងនឹងដកដង្ហើមចេញច្បាស់បានន័យថាពេលដែលយល់អំពីបិតិហើយមានសេចក្តីព្រឺរោមព្រឺសបាយមានសេចក្តីព្រាកដោយផ្នែកបន្ទោមានសេចក្តីគឺចម្លែងលើកាយដោយរលោបោកនឹងច្រៃមានសេចក្តីចម្លែងលើកាយស្រាលដោយសំឡីមានសេចក្តីចម្លែងដោយជាសាយពេញរាងកាយដោយសេចក្តីសុខនោះហើយជាបិតិភិក្ខុសិក្សាច្បាស់នៅបិតិគឺដកដង្ហើមចេញភិក្ខុសិក្សានៅបិតិគឺដកដង្ហើមចូលពេលនោះចិត្តនឹងសោយនៅសោមនស្សវេទនាដែលមានបិតិកំណត់ច្បាស់នៅក្នុងចិត្តសង្ខារព្រះមន្តម្ចាស់រងាប់បិតិបានហើយពេលនោះទើបមានសេចក្តីសុខកើតឡើងនៅពេលដែលមានសេចក្តីសុខកើតក៏ដកដង្ហើមចេញនិងដកដង្ហើមចូលគុំជាប់នៅបិតិនិងសុខៈឯងចូលរងាប់នៅបិតិនិងសុខៈនោះសុខមិនជាប់បិតិមិនជាប់ចិត្តក៏វិវត្តទៅចិត្តសង្ខារកើតឡើងគឺមានវេទនាខណ្ឌនិងសង្ខារខណ្ឌនិងសញ្ញាខណ្ឌកើតឡើងគឺវេទនាខណ្ឌនិងសញ្ញាខណ្ឌគឺការរលឹកអំពីផ្លូវចិត្តរលឹកនឹកឃើញរឿងកន្លងទៅតែជាអតីតអារម្មណ៍តែជាកម្មអារម្មណ៍ដែលចិត្តបានកន្លងចំចំពាក់នៅក្នុងរូបសំឡេងក្លិនរសសម្ផស្សធ្វើឲ្យមានការលោតឡើងធ្វើឲ្យមានការនឹកឃើញឡើងត្រេះរិះនៅក្នុងកាមវិតកៈនៅក្នុងលោកៈចិត្តនោះពេលនោះប្រគុណម្ចាស់កំណត់សិក្សាដឹកព្រមតែជាចិត្តសង្ខារមិនមែនជារបស់ប្រគុណម្ចាស់បងបងឡើយគឺជាចិត្តដែលរលឹកឡើងនឹងការជាប់ចំពាក់រឿងពីព្រឹករឿងពីថ្ងៃរឿងពីល្ងាចមិញដែលធ្វើឲ្យនឹកឃើញហើយមានសេចក្តីពេញចិត្តនៅក្នុងការពេញចិត្តនៅក្នុងរូបក្តីសំឡេងក្តីក្លិនក្តីរូបក្តីសំភោះក្តីនោះជាតណ្ហាការរំខានកើតឡើងនៅក្នុងចិត្តសង្ខារពេលដែលប្រគុណម្ចាស់បានសិក្សាច្បាស់នៃចិត្តសង្ខារឃើញការពិចារណានៃចិត្តសង្ខារនោះត្រឹមតែជាវេទនាខណ្ឌ
ត្រឹមតែជាសញ្ញាខណ្ឌដែលធ្វើការសោយអារម្មណ៍និងការចងចាំប៉ុណ្ណោះមិនមែនជារបស់យើងឡើយមិនមែនជារបស់អាត្មាឯងឡើយគុណនឹងចេញដឹងហើយប្រគុណម្ចាស់ប្រងប់កាយសង្ខារនោះដោយចិត្តសិក្សាដឹងច្បាស់តាំងតែជាសេចក្តីត្រង់ត្រៀតនៅក្នុងចិត្តសង្ខារប៉ុណ្ណោះមិនគួរលងមិនគួរជាប់ចំពាក់មិនគួរពេញចិត្តនៅក្នុងរូបនៅក្នុងសំឡេងនៅក្នុងក្លិននិងរសសម្ផស្សឡើយហើយក៏រងាប់នៅសង្ខារដែលជាចិត្តកោនក្រៀមនោះចិត្តសង្ខារកើតឡើងក៏រងាប់ចិត្តកោនក្រៀមនោះចោលនៅពេលដែលចិត្តចេញចាក់ពីសេចក្តីក្រោធទៀតទៅហើយមានឈ្មោះថាភិក្ខុបានដល់វេទនានុបស្សនាសតបដ្ឋាននៅសម័យនោះឯងពុំមែនជារបស់យើងឡើយព្រមការសោយអារម្មណ៍ជាបៃតិជាសុខៈនឹងការជាប់ចំពាក់តែប៉ុណ្ណោះបើសិនជាប្រគុណម្ចាស់បងបងយោគីបច្ចរទាំងអស់នៅជាប់ចំពាក់នៅក្នុងរឿងទាំងអស់នេះខ្ញុំបានចេញចាក់អំពីវេទនាដែលជាសោមនស្សឡើយនឹងជាប់ចំពាក់វង្វេងនៅក្នុងសេចក្តីសោមនស្សមិនអាចរលាស់ខ្លួនចេញចាក់អំពីអសវៈកិលេសធ្វើដំណើរឈ្មោះទៅព្រះនិព្វានទៀតឡើយនៅពេលដែលប្រគល់ម្ចាស់បងបងយុគីវិជ្ជាបានរងាប់ចិត្តសង្ខារតែជាសេចក្តីក្រោធទៀតរបស់ចិត្តនេះហើយដែលជានាមរូបការលត់ហើយនឹងបានដឹងច្បាស់អំពីចិត្តក្នុងចិត្តគឺភិក្ខុសិក្សាច្បាស់នៅចិត្តដកដង្ហើមចេញភិក្ខុសិក្សាដឹងច្បាស់នៅចិត្តដកដង្ហើមចូលពេលនោះនឹងដឹងច្បាស់នៅការធ្វើឲ្យចិត្តរីករាយប្រគុណម្ចាស់នឹងបានធ្វើញាប់ភាពញញឹមការសប្បាយញញឹមរីករាយពីខាងក្នុងចិត្តកើតឡើងដោយខ្លួនឯងដែលធ្វើឲ្យចិត្តទោះរីករាយសប្បាយពេលនោះទៅប្រឹងសិក្សាអំពីចិត្តរីករាយនោះព្រមតែជាចិត្តដែលកំណត់ដឹងតែធ្វើឲ្យញញឹមកើតឡើងដោយខ្លួនឯងហើយដកដង្ហើមចេញដកដង្ហើមចូលពេលដឹងច្បាស់នៅចិត្តរីករាយសប្បាយហើយជាដកដង្ហើមចេញនឹងចូលរហូតដល់ធ្វើឲ្យចិត្តនោះស្មើស្មើលែងជាប់ចំពាក់នៅក្នុងការរីករាយសើចសប្បាយនោះភិក្ខុធ្វើឲ្យចិត្តស្មើស្មើក្នុងអារម្មណ៍អត់ដង្ហើមចេញភិក្ខុធ្វើឲ្យចិត្តស្មើស្មើក្នុងអារម្មណ៍ដកដង្ហើមចូលនឹងច្បាស់
ហើយក៏រមាប់នៅនិវរណធម៌5បាននៅពេលនោះចិត្តចេញចាកអំពីនិវរណធម៌5មានភ័យនមិទ្ធៈសេចក្តីងប់មួយខ្ញាល់ច្រអូសវិចិកិច្ឆាសេចក្តីសង្ស័យជាបាទៈសេចក្តីគុំគុណរបស់ចិត្តកាមឆន្ទៈសេចក្តីជាប់ចំពាក់របស់ចិត្តក្នុងរូបសម្លេងសង្ឃោសម្ផស្សអច្ឆេឆៈកុគ្គចៈសេចក្តីក្តៅក្រហាយរវល់រវាយចិត្តបានប្រាកចាក់ចេញអំពីនិវរណខ5ជាគ្រឿងរេរាំងរបស់អកុសលជាគ្រឿងរេរាំងកុសលផលមិនឲ្យកើតឡើងតាមបើប្រគុណម្ចាស់បងបងបានរងងប់កាយសង្ខាររងងប់វេទនារងងប់ចិត្តចេញចាំពីនិវរណខ5ហើយក្នុងសម័យនេះមួយនេះមួយនោះនឹងមានឈ្មោះថាបានកំចាត់បងអភិជានឹងតោមនោក្នុងលោកបានក្នុងសម័យនោះដែរអភិជានឹងតោមនោនេះបានដល់លោកភៈនឹងតោស័កនេះដែលជាអកុសលចិត្តធ្វើឲ្យបរិសន្ធិទៅអមយភូមិជាជាមិនខានអត់ខ្មោមទេជាជាមិនខានឡើយនោះហើយគឺជាកិលេសក្នុងវត្តៈមានមោហៈពីរដួងទៀតដែលជាកុកសង្សារវដ្តគ្រប់មិនរួចឡើយបើសិនជាព្រះនិព្វាននេះមិនទាន់បានមកអរគុណម្ចាស់ក៏ដូចជាខ្ញុំបករណាលោកតាលោកយាយនោះអ៊ំពូមីងទាំងអស់នឹងត្រូវកុកសង្សារវដ្តតាមដាក់គ្រប់គ្រប់ជាតិនៃវត្តមិនមានទីបញ្ចប់ឡើយដូច្នេះនេះជីវិតគួរឲ្យនឿយណាស់ណាស់ការកើតនេះពិតជាការកម្រទៅប្រគល់ម្ចាស់បានសម្ដែងធម៌វិញអញ្ចឹងការដែលមានមុខរបរចិញ្ចឹមជីវិតក៏ជាការកម្រការបានស្ដាប់នៅព្រះធម៌ក៏ជាការដែលកម្រការដែលបានត្រាស់ដឹងរបស់ព្រះពុទ្ធទាំងឡាយក៏ជាការកើតឡើងនៃកម្រងដូច្នេះហើយមានតែការខំព្យាយាមដុតខាត់នៅកិលេសដើម្បីរួចចាកអំពីវត្តៈដែលជាគុកនៅក្នុងសង្សារវដ្តនេះតែប៉ុណ្ណោះនៅសម័យដែលព្រះពុទ្ធចាស់បងបងបានចេញចាំអំពីនិវរណធម៌5នោះនៅបានទៅដល់ចិត្តានុបស្សនាសតិប្បដ្ឋានក៏បានរងាប់នៅអភិជានឹងតោរណោះតោរណោះក្នុងលោកដែរហើយពេលនោះក៏បានឃើញការកើតឡើងមានតួបញ្ញាគឺការឃើញការមិនទៀងរបស់បញ្ញខណ្ឌដែលមានរូប
វេទនាសញ្ញាសង្ខារវិញ្ញាណនេះជារបស់មិនទៀងឡើយមើលឃើញថាគួរឲ្យនឿយណាយណាស់ក៏មានការពិចារណាចាក់នៅសេចក្តីត្រូវការសេចក្តីចង់បាននៅតណ្ហាជាដំរីប្រាជ្ញានៅដំរីខនចិត្តនឿយណាយនឹងប្រាជ្ញាដំរីកើតឡើងដោយមានបញ្ញាជាបន្តថាមានបញ្ញាជាធំមានបញ្ញាជាពលឺមានបញ្ញាជាអធិបតីមានបញ្ញាជាកិច្ចនឹងបានឃើញហើយក៏បានលះបង់នៅកិលេសវិញហើយក៏ដកដង្ហើមចេញនឹងដកដង្ហើមចូលសម័យនោះភិក្ខុនឹងបានដល់ធម្មានុបស្សនាសតបដ្ឋានគឺធម៌ក្នុងធម៌ដើម្បីលះបង់និងបន្តបង់អភិជានិងតោមនោក្នុងលោកបានអស់នៅអសវៈនិងកិលេសបានដល់ព្រះនិព្វានមានសោតតាបត្តមគ្គសោតតាបត្តិផលសកតិគាមិមគ្គសកតិគាមិផលអនាគាមិមគ្គអនាគាមិផលអរហត្តមគ្គអរហត្តផលដែលជាការសម្រេចនៅព្រះនិព្វានជាអរំបានរលាស់ខ្លួនចេញចាកទុកអស់នៅអសវៈទៅជាជាមង្ខាងពេលនេះសេចក្តីសង្ខេបមកវិញធម៌ដែលព្រះសម្មាសម្ពុទ្ធបានសម្ដែងនៅក្នុងបិដកលេខ26ខ្ញុំបកករណាមានសេចក្តីសង្ខេបប៉ុណ្ណឹងនៅពេលបានដល់សោតាសកតិគាអនាគាអរហត្តបានដល់វិជ្ជានិងវិមុតគឺជាធម៌2ដូចនេះធម៌1បានដល់ធម៌4ធម៌4បានដល់ធម៌7ធម៌7គឺពោជង្គៈ7មានសតិពោជង្គៈធម្មៈវិជ្ជាសម្ពោជង្គៈវិរិយៈសម្ពោជង្គៈសបៈបិតិសម្ពោជង្គៈបសុទ្ធិសម្ពោជង្គៈសមាធិសម្ពោជង្គៈនឹងអពេកាសម្ពោជង្គៈនឹងកើតឡើងពោជង្គៈគឺអង្គ5នឹងនៅពេលដែលយើងចម្រើនធម៌1ចម្រើនធម៌4ធម៌7នឹងកើតឡើងឲ្យតែយើងធ្វើរឿយរឿយទៅធម៌7កើតឡើងគឺបានទៅដល់វិជ្ជានិងវិមុតបានរួចចាកគឺដល់បរិពានអញ្ចឹងធម៌1បានដល់ធម៌4បានដល់ធម៌7បានដល់ធម៌2មានសេចក្តីសង្ខេបប៉ុណ្ណឹងខ្ញុំករណានេះខ្ញុំក៏សូមប្រគេនដល់សេចក្តីសង្ខេបនៅធម្មទេសនាអរគុណម្ចាស់នឹងជូនទៅដល់លោកតាលោកយាយពុទ្ធបរិស័ទទាំងអស់
ដែលមានវត្តមាននៅទីនេះហើយថ្ងៃនេះជាថ្ងៃដែលសូត្រមន្តវេន3នៅភូមិថ្មីឃុំថ្មីស្រុកកណ្ដាលកណ្ដាលស្ទឹងខេត្តកណ្ដាលសូមបញ្ចប់ធម្មទេសនាប៉ុណ្ណឹងសូមអរគុណម្ចាស់លោកតាលោកយាយគុំមីងអនុមោទនាខ្ញុំកាន់នេះខ្ញុំក៏មានសូមចូលរួមបច្ច័យនៅក្នុងអមែន400000បងបងណាចង់ចូលរួមថែមណែចូល400000ណែម៉ាក់និងបងបងអាចចូលក៏ចូលរួមខ្ញុំកាណាក្រុមទាំងសិស្សគុណអាចចូលរួមថែមអញ្ចឹងដាក់បច្ច័យកេនលោកមកសំចាំដល់ចា៎មានបំផតអមរមោទនីឡៃនំគុណជូនបនហើយក៏ផងឲ្យចិត្តជ្រះថ្លាជាមួយនឹងការដឹកនាំធ្វើពិធីសមាធិដល់ព្រមដោយធម្មកថាផ្លីដើម្បីបានជាកិច្ចបដិបត្តិនៅក្នុងទីត្រីសូត្រមន្តចូលបិណ្ឌ3វេនពុទ្ធបរិស័ទពុំថ្មីជាចុងក្រោយសូមជូនបុណ្យកុសលដល់អ្នកគ្រូឡងចន្ទារួមជាមួយអសសានុសាសសាសមាធិគ្រប់គ្រប់រូបជូនបុណ្យកុសលញាតិញោមពុទ្ធបរិស័ទទាំងអស់ហើយក៏ប្រទានបុណ្យកុសលជាពិសេសដល់បកករណាគ្រប់គ្រប់ព្រះអង្គសូមបានជាចំណាយកុសលដែលកើតអំពីធម្មទានក្តីធម្មកថារបស់អ្នកគ្រូក្តីសូមបានជាបច្ច័យលួចផុតចាក់ទុកនៅទីបំផុតជាតិគ្រប់គ្រប់ព្រះអង្គគ្រប់គ្រប់រូបសូមអនុមោទនីសូមអនុមោទនីបុណ្យសូមអនុមោទនីកុសលដែលកើតអំពីវិបស្សនាសូមអនុមោទនីអញ្ញាញ្ញាអរគុណ